្អូនតើពុកម៉ែបងប្អូនមានដឹងដែរទេថានៅខេត្តកោះកុងមានកោះស្អាតស្អាតជាច្រើនដែលអ្នកទាំងអស់គ្នាអាចទៅលេងកំសាន្តបានជាក់ស្ដែងពេលនេះខ្ញុំកំពុងតែឈរនៅលើកោះខ្មោចដែលជាកោះដ៏ស្រស់ស្អាតមួយក្នុងចំណោមបណ្ដុំកោះឋានសួគ៌ស្អាតស្អាតប្រមាណជា14ដតីទៀតដែលស្ថិតនៅក្នុងស្រុកគិរីសាគរខេត្តកោះកុងទិដ្ឋភាពនៅក្នុងតំបន់នេះមានលក្ខណៈប្លែកអស្ចារ្យខុសពីតំបន់ដតីហើយយើងអាចមើលឃើញផ្កាថ្មតូចធំបានយ៉ាងងាយស្រួលមានជីវៈចម្រុះមានត្រីជាច្រើនប្រភេទជាពិសេសមានដើមឈើធំធំជាច្រើននិងមានឆ្នេរខ្សាច់ស្អាតស្អាតជាងកន្លែងដតីទៀតផងប្រជាពលរដ្ឋខ្មែរភាគច្រើនលើសពី 90% មិនដែលបានមកស្គាល់តំបន់នេះទេហើយក្រសួងទេសចរក៏មិនបានផ្សព្វផ្សាយឲ្យមហាជនបានស្គាល់តំបន់នេះជាទូទៅដែរដោយហេតុថាក្នុងកំឡុងឆ្នាំ2008រហូតដល់ឆ្នាំ2012រដ្ឋាភិបាលបានផ្ដល់សម្បត្តិយ៉ាងអាចកំបាំងឲ្យទៅក្រុមហ៊ុនឯកជនស្ទើរតែគ្រប់កោះទាំងអស់ទៅហើយហើយមកទល់នឹងពេលនេះយើងក៏មិនឃើញមានការអភិវឌ្ឍអ្វីទាល់តែសោះនៅលើកោះទាំងអស់នេះដែរលើកលែងតែកោះតូចមួយដែលឃើញមានការសាងសង់ផ្ទះឈើតូចតូចប្រហែលជា2ទៅ3ខ្នងប៉ុណ្ណោះដូច្នេះបានន័យថារដ្ឋត្រូវនិរាគរសិនអភិវឌ្ឍនិងដកហូតយកមកធ្វើជាកម្មសិទ្ធិរបស់រដ្ឋវិញនេះបើយោងតាមច្បាប់ភូមិបាលនិងអនុក្រឹត្យលេខ146និងរដ្ឋធម្មនុញ្ញប៉ុន្តែជាក់ស្ដែងយើងមិនឃើញមានចំណាត់ការណាមួយចេញពីក្រសួងដែលពាក់ព័ន្ធដើម្បីដោះស្រាយបញ្ហាទាំងអស់នេះទេបាទទោះបីជាសម្ដេចបានប្រកាសអំពីបញ្ហានេះរួចហើយក៏ដោយសូមបងប្អូនជួយ Share វីដេអូនេះដើម្បីឲ្យមន្ត្រីមានសមត្ថកិច្ចមេត្តាជួយដោះស្រាយបញ្ហានេះឲ្យបានឆាប់និងដើម្បីសង្គ្រោះកោះឋានសួគ៌ទាំងអស់នេះពីកណ្ដាប់ដៃក្រុមហ៊ុនខ្មោចនិងស្នើសុំទុកតំបន់នេះជាតំបន់ទេសចរសាធារណៈដែលប្រជាពលរដ្ឋខ្មែរយើងអាចមកលំហែកំសាន្តបានដោយសេរីនិងគ្រប់គ្នាព្រោះពួកយើងគឺជាប្រជាពលរដ្ឋខ្មែរមិនចង់ឃើញកោះឋានសួគ៌ទាំងអស់នេះក្លាយទៅជាកោះឯកជនសម្រាប់តែអ្នកមានលុយកំពូលទើបអាចទៅលេងបានដោយកោះសង្សារនោះទេសូមអរគុណ